តាក់ទងជាមួយហ្គេមយ៉ាងដែរក៏ពេលដែលបន្ទាប់ពីប្រកួតជាមួយYoung Eleven នៅក្រៅដីហ្នឹងអាចជាបទពិសោធន៍សម្រាប់កីឡាករយើងព្រោះឯការប្រកួតនៅលើឆាកថ្នាក់អន្តរជាតិនេះនឹងការប្រកួតពេលចង្វាក់លេងគឺយើងលេងពេលដែលមានបាល់និងពេលដែលអត់បាល់គឺយើងលេងខុសផ្លាយពីនៅក្នុងលីកយើងពេលដែលមានបាល់ចង្វាក់លេងយើងយើងត្រូវរក្សាបាល់ឲ្យបានច្រើនជាងហ្នឹងហើយត្រូវលឿនជាងភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាNow after the league game that we have in ISA stadium, now it's time to the international stage. បន្ទាប់ពីការប្រកួតជាមួយ ISA នៅក្រាំង ISA ហើយគឺយើងត្រូវធ្វើការប្រកួតលក្ខណៈអន្តរជាតិជាមួយតេរីកានូណាអើយយើងអាចនិយាយបានថាក្រុមគេគឺជាក្រុមល្អក៏តែយើងការចាប់ឆ្នោតយើងត្រូវលេងជាមួយគេនៅទឹកដីរបស់គេអញ្ចឹងវាជាការលើកទឹកចិត្តខ្ពស់សម្រាប់កីឡាករក្នុងក្រុមហើយពួកយើងក៏បានត្រៀមខ្លួនហើយបានល្អសម្រាប់ការប្រកួតហ្នឹងយើងសង្ឃឹមថាយើងអាចយក3ពិន្ទុបាន Yeah no for sure the level of the team every game is better គាត់និយាយថាហ្នឹងឯងសម្រាប់កម្រិតនៃក្រុមទាំងអស់គឺល្អពីមកប្រកួតទៅមកប្រកួតទាំងការប្រកួតនៅក្នុងលីកអញ្ចឹងការប្រកួតជាមួយតេរីកានូក៏ដូចគ្នាគឺពួកយើងគឺអភិវឌ្ឍល្អពីមកប្រកួតទៅមកប្រកួតហើយគាត់គេថាលទ្ធផលយើងអាចនិយាយបានថាលទ្ធផលមិនឯងក៏តែបន្ទាប់ពីការប្រកួតហ្នឹងវាច្បាស់កម្រិតសម្រាប់ក្រុមគឺនឹងទៅមកកម្រិតទៀត Well I think តាក់ទងជាមួយហ្គេមយ៉ាងដែរក៏ពេលដែលបន្ទាប់ពីប្រកួតជាមួយYoung Eleven នៅក្រៅដីហ្នឹងអាចជាបទពិសោធន៍សម្រាប់កីឡាករយើងព្រោះឯការប្រកួតនៅលើឆាកថ្នាក់អន្តរជាតិនេះនឹងការប្រកួតពេលចង្វាក់លេងគឺយើងលេងពេលដែលមានបាល់និងពេលដែលអត់បាល់គឺយើងលេងខុសផ្លាយពីនៅក្នុងលីកយើងពេលដែលមានបាល់ចង្វាក់លេងយើងត្រូវរក្សាបាល់ឲ្យបានច្រើនជាងហ្នឹងហើយត្រូវលឿនជាងហ្នឹងហើយពេលដែលអត់បាល់យើងត្រូវការពីឲ្យខ្លាំងជាមួយនឹងច្បាស់ហើយពេលដែលយើងលេងនៅលើឆាកអន្តរជាតិដូចជាការពីដៃការបោះទូអីគឺវាមានរយៈពេលខ្លីជាងពេលដែលយើងលេងលីកអញ្ចឹងយើងត្រូវវាជាចំណុចល្អមួយដែលយើងអាចអភិវឌ្ឍបានតាក់តងស្នួរហ្នឹងគឺយើងដឹងហើយការចាប់ឆ្នោតគឺវារបៀបហ្នឹងអញ្ចឹងយើងអត់អាចនេះបានអញ្ចឹងយើងមានតែធ្វើទៅតាមការវិភាគហ្នឹងគឺយើងត្រូវប្រកួតជាមួយក្រុមខ្លាំងដូចជាតេរីកានូហើយ BG ហើយនៅក្រៅទឹកដីទៀតអញ្ចឹងយើងក៏ចង់មានការប្រកួតនៅក្នុងទឹកដីរបស់យើងយើងធ្វើឲ្យបានល្អដូចនេះផងតែការចាប់ពូលវារបៀបហ្នឹងអញ្ចឹងយើងត្រូវបង្ហាញការប្រកួតឲ្យបានល្អជាមួយការលេងរបស់យើងឲ្យបានល្អនៅលើទឹកដីគេហើយយើងបើនិយាយទៅគឺយើងអាចគឺយើងធ្វើពីមកប្រកួតទៅមកប្រកួតយើងអាចគិត5ប្រកួតមុនអញ្ចឹងយើងត្រូវពីមកប្រកួតទៅមកប្រកួតយើងរៀបចំជាមួយតេរីកានូហើយគឺយើងត្រូវមានលីកហ្គេមអញ្ចឹងយានដែររដូវកាលហ្នឹងគឺការវិភាគសម្រាប់ក្រុមគឺមមាញឹកខ្លាំងដោយសារមានការប្រកួតច្រើនអញ្ចឹងអ្វីដែលអាចធ្វើបានអ្វីដែលយើងគិតគឺពីមកប្រកួតទៅមក In some stage we have to play games every 3 days but I think ហ្នឹងហើយបងតាក់ទងគឺហ្នឹងគឺយើងនេះក្នុង schedule យានដែរពេលខ្លះគឺមមាញឹកយើងលេងហ្គេមរាល់3ថ្ងៃម្ដងឬក៏ពេលខ្លះ2ថ្ងៃម្ដងអញ្ចឹងយើងអាចសម្រាកបន្ទាប់ពីហ្គេមហើយយើងប្រមូលកម្លាំងបន្ទាប់មកយើងត្រូវរៀបចំឲ្យការប្រកួតបន្ទាប់ទៀតអញ្ចឹងវាជាការពមៀញឹកដែរចាស់ក៏តែការលើក schedule របស់ CVL គឺជារឿងមួយដែលត្រឹមត្រូវព្រោះឯងនៅទេផ្សេងក៏គេធ្វើអញ្ចឹងដែរអានេះគឺជាចំណុចដែលយើងចង់បានគឺជា
ការប្រកួតមមាញឹកអញ្ចឹងគឺជាអ្វីដែលយើងចង់បានហើយកីឡាករក៏គាត់ចង់បានដែរព្រោះអីពេលខ្លះគឺហ្គេមហើយគាត់ត្រូវប្រកួតហើយគឺត្រូវប្រកួតហ្គេមទៀតហ្នឹងគឺបញ្ញាទៅសរុបទូទៅគឺជាយើងកំពុងឈរនៅកន្លែងដែលយើងចង់ធ្វើ to be in that international stage to try to compete against these teams ហេតុជាកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាអេអឹមអេស្ពតដើម្បីកីឡា